ចាប់តាមគុំរបស់ចាប់សវណ្ណគុំជាថ្ងៃអត់ទូសមានបានរាជហើយបានឆែកផលនេះឆែកផលនេះការប្រមូលចំណាយរបស់នេះដូចជាផាក់ជាមួយនឹងមើលណាអេអ្នកមួយបាទបាក់ស្មាណាបាក់ឆែកផលណាចិត្តព្រឹកនេះណាបាទទៅទៀតហើយបាទលោកយ៉ាងណាតែនេះតែសារក៏ល្អសារខ្លះជុំចា